ជម្រាបសួរនៅស្វាគមន៍អស់លោកអ្នកមកកាន់ឆានែល YouTube ឯម៉ាធីធី ម្ចាស់បតយប់នេះខ្ញុំសែតគឺកញ្ញាសុកពិសីគឺជាតារាស្រីដែលឈានមុខក្នុងផលិតកម្មសាន់ដេការពីពេលថ្មីៗនេះគឺបានតាក់ទាញចំណាប់អារម្មណ៍ប្រិយមិត្តអ្នកគ្រប់គ្រងមិនតិចអ្នកនោះទេបន្ទាប់ពីតារាចម្រៀងរូបនេះបានបង្ហោះនៅរូបថតចានឹងវីដេអូខ្លីមួយដោយដាក់ caption ថាថតចាមុនថតបាត់ថ្មីសំថតទុកមុនចាផុសមួយសិន អ្នកណាស់អ្នកណាក៏ស្គាល់និងដឹងដែរថាកញ្ញាសុកពិសីគឺជាតារាស្រីដែលមានរូបសម្រស់ស្រស់ស្អាតសាច់សក់ខ្ចីនិងរាងរៅស្រឡូនគូជាទីគយគុណប្រិយមិត្តគឺតែងតែសរសើរទៅលើការរៀបចំតុបតែងខ្លួននិងសមត្ថភាពក្នុងការសម្ដែងរបស់នាងក៏មិនអស់នោះដែរក្រឡេកមកមើលរូបភាពនិងវីដេអូដែលនាងបានបង្ហោះវិញគឺស្ថិតក្នុងសម្លៀកបំពាក់ចាដោយឱកាសស្លៀកនៅរោពណ៌ចាផ្កាឈូកចាស្បៃផ្កាឈូកសំយេសស្មា ចាស់ពាក់មកកតហើយឲ្យតម្លាក់សក់សេះនិងអស្ស្រាយផាត់មុខពណ៌ស៊ីចម្ពោះពិតជាស្រស់ស្អាតទាំងព្រមតែម្ដងនិងមានភាពតាក់ទាញខ្លាំងគួយគុណមិនចេះណាយហ្វេនៗជាច្រើនបានឡាយខ្សែព្រមទាំងខមមិនសរសេះដល់រូបសម្រស់របស់នាងមានអ្នកខ្លះក៏មិនថាស្អាតណាស់បងដូចជាប្រនាងក្នុងដួងចិត្តខ្ញុំ កញ្ញាសុកពិសីគឺកំពុងតែធ្វើឲ្យហ្វេនៗជាច្រើនជ្រួលច្របល់នឹងអន្តរសញ្ញាខ្លាំងចង់ឲ្យអឹមវីនេះចេញឆាប់ៗព្រោះចង់ដឹងថាជាបទអ្វីសាច់រឿងបែបណាទើបតែងខ្លួនដូចជាប្រនាងបែបនេះទោះជាយ៉ាងណាក៏សុកពិសីមិនបានចាប់បង្ហើបអ្វីនៅឡើយតើតើតឹងនឹងការថតអឹមវីថ្មីនេះថាជាបទអ្វីគឺមានតែការតឹងរងចាំតាមដានទាំងអស់គ្នាហើយក៏រំពឹងទុកថាអឹមវីនេះគឺពិតជាល្អមើលនិងប្លែកភ្នែកជាជាមិនខាន បានយាយពីទឹកដមសម្លេងរបស់កញ្ញាសុកពិសីវិញគឺតែងតែទទួលបាននៃការគ្រប់គ្រងពីសំណាក់ប្រិយមិត្តរហូតដល់មានហ្វេនៗខ្លះនឹងគឺគាត់ស្រឡាញ់ខ្លាំងនិងរៀនចាពុតសម្លេងច្រៀងឲ្យដូចជាកញ្ញាផងដែរទោះបីជាសុកពិសីចូលប្រឡូកក្នុងវិស័យសិល្បៈរៀនយូរគ្រាន់តែក៏ដោយចាគឺឃើញថាបទចម្រៀងពីមួយបទទៅមួយបទនៅតែទទួលបាននៃការគ្រប់គ្រងខ្លាំងពីសំណាក់ប្រិយមិត្តម្នាក់ស្ដាប់ ដែលឡែកបងងាកមកលើរឿងតាក់ទងទៅនឹងម្ចាស់ចិត្តវិញចាសុកពិសីក៏មិនតាន់បានបង្ហាញឲ្យទស្សនិកជនក៏ដូចជាប្រិយមិត្តនិងហ្វេនៗបានដឹងផងដែរថានាងកំពុងតែមានទំនាក់ទំនងស្នេហាឬក៏មានម្ចាស់ចិត្តនៅឡើយនោះទេចាចឹងសូមបញ្ចប់តាក់ទងទៅនឹងចាសម្រស់ដ៏ស្អាតរបស់តារាចម្រៀងសុកពិសីអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នក ចាចឹងមានអ្វីចង់ខមមិនអាចខមមិននៅខាងក្រោមបានណាហើយសូមកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានពព័រមានថ្មីៗពីឆានែលនេះខ្ញុំជាបន្តបន្តទៀតនៅពេលនេះក៏សូមអរគុណសូមជម្រាបលា